មន្ត្រីកម្ពុជាថាការអនុម័តច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំកម្ពុជាដោយរដ្ឋសភាអាមេរិកធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរ។ស្ថានភាពនៅនេះមិនទាន់សម្រេចរឿងព្រេងឆៅដឹកចេញពីកម្ពុជាជិត3សែនធុងនៅឡើយ។តែក្រុមនឹងប្រកាសសាលក្រមសំណុំរឿងកូនប្រុសសកម្មជនបកប្រឆាំងម្នាក់ពីបទញុះញង់និងជេរប្រមាថរដ្ឋាភិបាលនៅខែក្រោយ។មន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលថៃបន្ថយការអនុវត្តច្បាប់លើពលករខ្មែរខុសច្បាប់ក្នុងពេលមានវិបត្តិជំងឺ COVID-19 រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីមន្ត្រីរដ្ឋាភិបាលថាការធ្វើច្បាប់របស់សហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមេដឹកនាំកម្ពុជាកំពុងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងប្រទេសទាំងពីរប្រតិកម្មពីភាគីរដ្ឋាភិបាលលោកហ៊ុនសែនបែបនេះគឺក្រោយពេលដែលរដ្ឋសភារបស់សហរដ្ឋអាមេរិកបានអនុម័តសេចក្តីស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ដើម្បីដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំកម្ពុជាដែលបានជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាហើយទន្ទឹមនឹងគ្នានេះចាយើងក៏នឹងមានអ្នករាយការណ៍ព័ត៌មានរបស់យើងនឹងឡើងមកនិយាយរៀបរាប់បន្ថែមលើបញ្ហានេះដោយផ្ដោតទៅលើខ្លឹមសារលម្អិតនៃច្បាប់ដាក់ទណ្ឌកម្មនេះហើយនឹងនីតិវិធីបន្ទាប់ថាតើច្បាប់នេះអាចចេញរួចដែរឬទេចាដូច្នេះសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់យើងលម្អិតអំពីបញ្ហានេះនៅពេលបន្តិចទៀតចាចូលនៅនាងកញ្ញាព្រៃមនស្ដាប់ជាទីមេត្រីចាតតងទៅនឹងសក្តីរេការអំពីស្ថានភាពរបស់ពលករដែលកំពុងធ្វើការនៅឯប្រទេសថៃឯនោះវិញមន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលថៃបន្ថយការអនុវត្តច្បាប់លើពលករខ្មែរដែលកំពុងធ្វើការក្នុងប្រទេសថៃដោយខុសច្បាប់ក្នុងពេលមានវិបត្តិជំងឺ COVID-19 នេះចាសសំណើនេះគឺក្រោយពីរដ្ឋាភិបាលថៃសម្រេចអនុញ្ញាតឲ្យពលករខ្មែរដែលកំពុងរស់នៅខុសច្បាប់នៅក្នុងប្រទេសថៃដាក់ពាក្យស្នើសុំតាមប្រព័ន្ធអនឡាញដើម្បីធ្វើជាពលករស្របច្បាប់បន្តទៀតនោះចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតពីលោកជាតិចំណានមន្ត្រីសង្គមស៊ីវិលធ្វើការពាក់ព័ន្ធគាំពារសិទ្ធិពលករខ្មែរនៅប្រទេសថៃអំពីវិន័យឲ្យពលករខ្មែរដែលកំពុងរស់នៅខុសច្បាប់ក្នុងប្រទេសថៃត្រូវប្រញាប់បំពេញបែបបទចុះឈ្មោះតាមប្រព័ន្ធអនឡាញដើម្បីស្នើសុំធ្វើជាពលករស្របច្បាប់ពីអាជ្ញាធរថៃឲ្យបានទាន់ពេលមន្ត្រីផ្នែកអន្តោប្រវេសន៍ប្រចាំប្រទេសថៃនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង់ត្រាល់លោកលឹងសុផុនប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី29ខែកញ្ញាថារដ្ឋាភិបាលថៃសង្កេតឃើញថាបច្ចុប្បន្នមានពលករខ្មែរជាច្រើនអ្នកកំពុងធ្វើការខុសច្បាប់ក្នុងប្រទេសថៃក្នុងពេលមានវិបត្តិជំងឺ COVID-19 ហេតុនេះអាជ្ញាធរថៃប្រកាសឲ្យពលករខ្មែរគួរបំពេញបែបបទស្នើសិទ្ធិសុំធ្វើការស្របច្បាប់ជាថ្មីទៀតលោកបញ្ជាក់ថាសេចក្តីប្រកាសនេះមានសុពលភាពរយៈពេល1ខែប៉ុណ្ណោះទន្ទឹមនឹងនេះលោកថាឧបសគ្គច្រើនតែពលករខ្មែរមួយចំនួនមិនអាចបំពេញបែបបទបានដោយសារតែខ្វះខាតថវិកានិងប្រឈមបញ្ហាផ្សេងផ្សេងជាមួយនឹងធនការជំនឿថៃជាដើមលោកបញ្ជាក់ថាពលករខ្មែរដែលចុះឈ្មោះតាមប្រព័ន្ធអនឡាញត្រូវចំណាយប្រាក់ចន្លោះពី400ទៅ500ដុល្លារសម្រាប់ពលករម្នាក់ៗដើម្បីទទួលបានប័ណ្ណការងារធ្វើការស្របច្បាប់រយៈពេល2ឆ្នាំខ្ញុំគិតថាវាផលប្រយោជន៍ល្អសម្រាប់បងប្អូនដែលមិនទាន់បានសិទ្ធិពេញលេញកន្លងមកបងតែទុយទៅវិញកាលណាតារដ្ឋាភិបាលថៃគាត់ធ្វើការបើកឲ្យគាត់ចុះតាមប្រព័ន្ធអនឡាញអីចឹងហាក់បីដូចជាបង្ហាញនៅដំណឹងដល់បងប្អូនពលករនៅស្រុកខ្មែរខ្លះឮថាខាងថៃនឹងគាត់បើកអញ្ចឹងមានន័យថាគាត់ចង់មករកការងារធ្វើចង់មករកអីហ្នឹងក៏ជាបញ្ហាប្រឈមមួយដែរកាលពីថ្ងៃទី28ខែកញ្ញាគណៈរដ្ឋមន្ត្រីថៃបានសម្រេចឲ្យពលករខ្មែរដែលកំពុងធ្វើការខុសច្បាប់អាចបន្តដាក់ពាក្យស្នើសុំតាមប្រព័ន្ធអនឡាញដើម្បីធ្វើការងារជាពលករស្របច្បាប់រយៈពេល2ឆ្នាំគិតចាប់ពីថ្ងៃទី28ខែកញ្ញាដល់ថ្ងៃទី28ខែតុលាឆ្នាំ2021ការសម្រេចនេះដោយសារតែរដ្ឋាភិបាលថៃមើលឃើញថាក្នុងរយៈពេលមានវិបត្តិជំងឺ COVID-19 មានពលករខ្មែរជាច្រើនអ្នកបានជាប់គាំងក្នុងប្រទេសថៃកំពុងធ្វើការងារខុសច្បាប់ជាមួយរឿងនេះវិទ្យុអេស៊ីសរ៉ៃមិនអាចសុំការបញ្ជាក់ពីមន្ត្រីទូតខ្មែរប្រចាំប្រទេសថៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំការអត្ថាធិប្បាយបញ្ហានេះបានទេនៅថ្ងៃទី29ខែកញ្ញាពលករម្នាក់កំពុងធ្វើការក្នុងក្រុងវ៉ាងកកលោកស្រីមេថានីសាទរចំពោះដំណឹងនេះប៉ុន្តែលោកស្រីបារម្ភថាពលករខ្មែរភាគច្រើនខ្វះខាតថវិកាដើម្បីធ្វើបានការងារស្របច្បាប់រយៈពេល2ឆ្នាំនេះប្រការនេះលោកស្រីអំពាវនាវឲ្យរដ្ឋាភិបាលថៃ
មេត្តាបន្ធូរបន្ថយប្រាក់ធ្វើបានការងារព្រោះអំឡុងពេលនេះពួកគាត់ពុំសូវមានការងារធ្វើទៀងទាត់នោះទេលើពីនេះទៀតបច្ចុប្បន្នមានពលករខ្មែរច្រើនកំពុងធ្វើការខុសច្បាប់និងភ័យខ្លាចប៉ូលីសថៃចាប់ខ្លួនបញ្ជូនទៅខ្មែរវិញក្នុងគ្រាអាសន្ននេះរដ្ឋាភិបាលថៃវិញក៏គាត់ធានាថយខាងផ្នែកខាងនោះដែរក៏ពលករធ្វើការទៅបានប្រាក់អីប្រមាណទេគាត់មកគាត់យកថ្លៃទៅក៏អាចមានសមត្ថភាពធ្វើសម្រាប់អ្នកខ្លាចគាត់អត់មានឯកសារគ្រប់គ្រាន់គាត់ខ្លាចពិបាកវិតាមីនតែមានចំពិបាកខ្លាំងសេចក្តីជូនដំណឹងរបស់គណៈរដ្ឋមន្ត្រីថៃឲ្យដឹងថាអាជ្ញាធរថៃនឹងចុះត្រួតពិនិត្យការដ្ឋានសាងសង់រោងចក្រសហគ្រាសនិងកន្លែងធ្វើការដើម្បីផ្ដល់ដំបូន្មានពីសុខភាពសាធារណៈដល់ថៃកែនិងពលករចំណាក់ស្រុករយៈពេល30ថ្ងៃប្រសិនបើរកឃើញថាមានពលករធ្វើការខុសច្បាប់អាជ្ញាធរថៃនឹងជំរុញឲ្យថៃកែនិងពលករត្រូវរុះរានបំពេញទម្រង់បែបបទដាក់ពាក្យស្នើសុំធ្វើការស្របច្បាប់របាយការណ៍អង្គការសង្ត្រាស់បានដឹងថាបច្ចុប្បន្នមានពលករខ្មែរធ្វើការស្របច្បាប់និងមិនស្របច្បាប់មានជិត2លាននាក់ធ្វើការនៅប្រទេសថៃក្នុងចំណោមនោះគិតត្រឹមថ្ងៃទី6ខែកញ្ញាក្រសួងសុខាភិបាលថៃបានរកឃើញពលករខ្មែរជាង 23,000 នាក់ឆ្លងជំងឺ COVID-19 ខ្ញុំបានជាចំណាន Visual Assistant ពីរដ្ឋធានី Washington ចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់ Visual Assistant ទាំងអស់ជាទីមេត្រីចាតកតងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 នេះដែរអ្នកជំងឺ COVID-19 ចំនួន15នាក់ទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺនេះបានកើនឡើងដល់ជាង 2,300 នាក់ហើយគិតត្រឹមថ្ងៃទី29ខែកញ្ញានេះចំពោះករណីឆ្លងថ្មីវិញមានចំនួន881នាក់នៅក្នុងថ្ងៃដដែលនេះក្នុងនោះមានចំនួន65នាក់ជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី29ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 100,000 នាក់ចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី28ខែកញ្ញារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋបានជិតសម្រេចផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបចំនួន10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅ17ឆ្នាំវិញក្រសួងប្រកាសថារដ្ឋាភិបាលចាក់បានជិត3លាន400,000នាក់ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ទោះបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងជិតសម្រេចផែនការ 100% នៃចំនួនមនុស្សដែលត្រូវចាក់យ៉ាងនេះក្តីក៏ចំនួនអ្នកស្លាប់និងអ្នកឆ្លងថ្មីដោយសារជំងឺ COVID-19 នៅតែមានចំនួនគួរឲ្យព្រួយបារម្ភដដែលចាររយៈពេលមួយសប្តាហ៍កន្លងមកនេះអ្នកស្លាប់មានចន្លោះពី15នាក់ទៅ26នាក់និងអ្នកឆ្លងថ្មីមានជាង800នាក់ក្នុងមួយថ្ងៃទួលនេះបានកើនឡើងខ្លាំងជាពិសេសគឺស្របពេលដែលប្រជារដ្ឋកម្ពុជាកំពុងប្រារព្ធពិធីបុណ្យកាន់បិណ្ឌដែលតម្រូវឲ្យរដ្ឋាភិបាលសម្រេចផ្អាកការប្រារព្ធពិធីបុណ្យនេះជាលក្ខណៈទ្រង់ទ្រាយធំនៅតាមបណ្ដាវត្តអារាមនៅទូទាំងប្រទេសជាមួយគ្នានេះតំបន់ខ្លះនៅក្នុងខេត្តសៀមរាបរាជធានីភ្នំពេញនិងខេត្តមួយចំនួនទៀតអាជ្ញាធរនៅតែបន្តបិទគប់មិនឲ្យប្រជាពលរដ្ឋចេញពីផ្ទះនោះទេដើម្បីបង្ការកុំឲ្យឆ្លងជំងឺ COVID-19នៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចា៎វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាប់ពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចាសលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសងាកមកសេចក្តីរាយការណ៍តកតងទៅនឹងរឿងការធ្វើច្បាប់ដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជានេះវិញចាសមន្ត្រីរដ្ឋាភិបាលថាការធ្វើច្បាប់របស់សហរដ្ឋអាមេរិកដើម្បីដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជាកំពុងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងនៃប្រទេសទាំងពីរចាសប្រតិកម្មនេះគឺពីភាគីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបែបនេះគឺក្រោយពេលដែលរដ្ឋសភារបស់សហរដ្ឋអាមេរិកបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ដើម្បីដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំកម្ពុជាដែលជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះទោះបីជាមន្ត្រីនៃរបបលហ៊ុនសែនបង្ហាញការមិនពេញចិត្តដល់សភាសហរដ្ឋអាមេរិកអនុម័តសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ក៏ដោយ
ក៏ភាគីគណបកប្រឆាំងស្វាគមន៍នឹងលើកឡើងថាមានតែការដាក់ទណ្ឌកម្មទេដែលអាចទាញឲ្យរបបឯកបកឈប់បំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សតទៅទៀតអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានសម្ដែងការសោកស្ដាយដល់សភារបស់សហរដ្ឋអាមេរិកបានអនុម័តស្ដីស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជានេះលោកលើកឡើងថាពេលនេះភាគីកម្ពុជានិងសហរដ្ឋអាមេរិកកំពុងបង្កើនកិច្ចសហប្រតិបត្តិការគ្រប់វិស័យនិងបង្កើតទំនាក់ទំនងល្អក៏ប៉ុន្តែការអនុម័តស្ដីស្នើច្បាប់នេះនឹងបង្កឲ្យមានផលប៉ះពាល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកទោះជាយ៉ាងណាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលរូបនេះយល់ថាស្ដីស្នើច្បាប់នេះមិនអាចទៅដល់ដៃលោកប្រធានាធិបតីជូបៃដិនបាននោះទេលោកផៃស៊ីផាន់យល់បែបនេះដោយលោកអះអាងថាមានស្ដីស្នើច្បាប់មួយចំនួនដែលត្រូវរដ្ឋសភាអាមេរិកអនុម័តរួចហើយប៉ុន្តែត្រូវបានប្រសិទ្ធភាពច្រានចោលហើយពេលខ្លះទោះជាប្រសិទ្ធភាពអនុម័តក៏ដោយក៏ត្រូវបានប្រធានាធិបតីមិនចុះហត្ថលេខាទទួលស្គាល់នោះដែរការបញ្ចេញប្រតិកម្មរបស់លោកផៃស៊ីផាន់បែបនេះក្រោយពេលរដ្ឋសភាអាមេរិកបានអនុម័តស្ដីស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬ HR 4686នៅថ្ងៃទី29កញ្ញាដោយសម្លេងគាំទ្រ403សម្លេងនិងសម្លេងមិនគាំទ្រ17សម្លេងក្នុងចំណោមតំណាងរាស្ត្រអាមេរិកសរុបចំនួន435នាក់សេចក្តីស្នើច្បាប់នេះក្នុងគោលបំណងដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលយោធាកងកម្លាំងដារអាវុធកម្ពុជាដែលបានជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការដាក់ទណ្ឌកម្មនេះមិនប៉ះពាល់ដល់ប្រជាពលរដ្ឋទូទៅនោះទេទណ្ឌកម្មទាំងនេះមានដូចជាការបង្កកទ្រព្យសម្បត្តិលើជនរំលោភសិទ្ធិមនុស្សទាំងនោះដែលមាននៅក្នុងសហរដ្ឋអាមេរិកនឹងការរដ្ឋបတ်ទឹកតកាមិនអោយពួកគេជន់ទឹកដីអាមេរិកលើកឡើងទៅចូលរួមកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិដែលមានទីស្នាក់ការកណ្ដាលនៅបរិយាញូវយ៉កជាដើមទោះជាយ៉ាងណាដើម្បីខ្លាចជាច្បាប់សម្រាប់យកអនុវត្តជាផ្លូវការបានសេចក្តីស្នើច្បាប់នេះត្រូវឆ្លងកាត់ដំណាក់កាលជាច្រើនទៀតសេចក្តីស្នើច្បាប់នេះនឹងត្រូវបញ្ជូនបន្តទៅឲ្យប្រសិទ្ធភាពអនុម័តនឹងចុងក្រោយត្រូវបញ្ជូនទៅប្រធានាធិបតីអាមេរិកចុះហត្ថលេខាដើម្បីចូលជាធរមានកន្លងទៅរដ្ឋសភាអាមេរិកធ្លាប់បានអនុម័តសេចក្តីស្នើច្បាប់ប្រហាក់ប្រហែលគ្នានេះដែរម្ដងរួចបង្ហើយតែសេចក្តីព្រាងច្បាប់នោះត្រូវជាប់ទើមិនអាចចេញរួចនៅប្រសិទ្ធភាពអាមេរិកសមាជិកសភាគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអាងគាំទ្រនិងចូលរួមអបអរដល់សភាអាមេរិកបានអនុម័តសេចក្តីស្នើច្បាប់នេះលោកបន្តថាដើម្បីឲ្យរបបលហ៊ុនសែនងាកមកលើកំឡងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញគឺមានតែការដាក់ទណ្ឌកម្មលើក្រុមមន្ត្រីដឹកនាំរបបឯកបកតែប៉ុណ្ណោះលោករំពឹងថាប្រសិទ្ធភាពអាមេរិកនឹងអនុម័តសេចក្តីស្នើច្បាប់នេះក្នុងពេលឆាប់ឆាប់ដើម្បីបញ្ជូនឲ្យលោកប្រធានាធិបតីចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ជាផ្លូវការយល់ថាដល់មានតនកម្មពីសហរដ្ឋអាមេរិកពីសហគមន៍អន្តរជាតិរបៀបហ្នឹងបានយើងស្ដារប្រជាធិបតេយ្យពីដំណងប្រតិការនៅកម្ពុជាហ្នឹងដល់ទៅប៉ះពាល់ទៅដល់បុគ្គលខ្លួនឯងនិងក្រុមគ្រួសារខ្លួនឯងបាត់អាចងាកមកគោរពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញបើមិនជាគេដាក់តនកម្មកាន់ទៅប៉ះពាល់ប្រជាពលរដ្ឋទេមិនប៉ះពាល់ផលប្រយោជន៍ខ្លួនឯងទេគេមិនខ្វល់គេមិនងាកមកផ្លូវប្រជាធិបតេយ្យឡើងវិញនោះទេចំពោះការលើកឡើងរបស់លោកផៃស៊ីផានដែលថាការធ្វើច្បាប់នេះធ្វើឲ្យប៉ះពាល់ដំណាក់ដំណងប្រទេសទាំងពីរវិញលោកសំអានយល់ថាស្រុកអាមេរិកមានផ្ដល់តម្លៃឲ្យក្រុមមេដឹកនាំប្រជាការខ្លាំងនោះទេប៉ុន្តែប្រទេសប្រជាធិបតេយ្យមួយនេះគិតគូរពីប្រយោជន៍ប្រជាពលរដ្ឋនិងក្រុមអ្នកប្រជាធិបតេយ្យរីឯនៃវិភាននយោបាយបដិសេនស៊ូរីយល់ថាសេចក្តីស្នើច្បាប់នេះទំនងជាអាចឆ្លងផុតពីប្រសិទ្ធភាពដល់អាចចូលដល់ដៃលោកប្រធានាធិបតីជូបៃដិនប៉ុន្តែលោកយល់ថារដ្ឋាភិបាលស្រុកអាមេរិកអាចនឹងមិនប្រកាសឲ្យប្រើច្បាប់នេះភ្លាមៗនោះទេគឺទុកពេលអរថាភិបាលលហ៊ុនសែនបង្កើតតំណែងតំណងល្អជាមួយសហរដ្ឋអាមេរិកឡើងវិញនិវិភាររំនេះយល់ថារដ្ឋាភិបាលលហ៊ុនសែនគួរយកចិត្តទុកដាក់ពង្រឹងតំណែងតំណងជាមួយសហរដ្ឋអាមេរិកឡើងវិញបាទនឹងអាចឆ្លងផុតពីព្រឹទ្ធសភាហើយធ្លាក់មកដល់ដៃលោកប្រធានាធិបតីជូបៃដិនក៏ប៉ុន្តែมันមានន័យថាច្បាប់នេះត្រូវអនុវត្តភ្លាមភ្លាមដែរវាអាស្រ័យទៅលើប្រសិនជាក្នុងករណីបរិយាកាសការទូតរបស់សហរដ្ឋអាមេរិកក៏ដូចជាកម្ពុជានឹងមានភាពប្រសើរឡើងខ្ញុំគិតថាច្បាប់ HR 4686នេះក៏มันមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់កម្ពុជាដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងឃើញថារដ្ឋាភិបាលកម្ពុជាគួរតែមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការធ្វើម៉េចធានាទៅលើទំនាក់ទំនងទ្វេភាគីមន្ត្រីសេនស៊ូរីយល់ថាអ្វីដែលរដ្ឋាភិបាលលហ៊ុនសែនគួរធ្វើមុនគេគឺការជជែកជាមួយសហរដ្ឋអាមេរិកដើម្បីបន្ធូរបន្ថយបរិយាកាសនយោបាយការគោរពសិទ្ធិមនុស្សនិងដោះលែងអ្នកទោសមនសិការជាដើមខ្ញុំទីនសាការីយ៉ាអេសិនស៊ូរីប្រធានីវ៉ាស៊ីនតោន
ចាលោករនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាតតងទៅនឹងសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញនេះដែរចាត្រូវបានរដ្ឋសភាសហរដ្ឋអាមេរិកអនុម័តដោយសម្លេងគាំទ្រច្រើនលើសលប់ពីតំណាងរាស្ត្រទាំងពីរគណៈបកគឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋចាតើអ្វីដែលជានីតិវិធីបន្ទាប់ដើម្បីជំរុញឲ្យច្បាប់នេះចូលជាធរមានឆាប់នោះចាលើនេះយើងមានអ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមួងណារ៉េតដែលលោកនឹងចូលខ្លួនមកបកស្រាយលម្អិតបន្ថែមជុំវិញរឿងនេះចាជំរាបសួរលោកណារ៉េតចាបាទជំរាបសួរអ្នកស្រីខែសណងហើយសូមជំរាបសួរលោកលានាងទាំងអស់ដែលកំពុងតាមដានស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីស្រីជាទីមេត្រីបាទចាលោកណារ៉េតដោយសេចក្តីរាយការណ៍របស់លោកទីនសាការីយ៉ាបានរៀបរាប់អំបញ្ញមិញនេះយើងដឹងទាំងអស់គ្នាហើយថាច្បាប់ដាក់ទណ្ឌកម្មនេះគឺមានបំណងដើម្បីស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញលោកណារ៉េតតើការស្ដារឡើងវិញនេះគឺស្ដារដោយរបៀបម៉េចទៅលោកចាបាទអរគុណតាមពិតតែខ្លឹមសារនៃច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021នេះគឺគោលបំណងធំបំផុតនោះគឺស្ដារប្រជាធិបតេយ្យតាមការដែលស្នើឲ្យធ្វើយ៉ាងម៉េចឲ្យរដ្ឋាភិបាលកម្ពុជានឹងទម្លាក់ចោលបទចោតប្រកាន់ទាំងអស់លើប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាហើយបន្ទាប់មកទៀតនឹងគឺឲ្យគណៈបក្សសង្គ្រោះជាតិនឹងបើកដំណើរការឡើងវិញហើយក្រៅពីនឹងគឺឲ្យឈប់រារាំងដំណើរមាតុភូមិនិវត្តរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីឈប់ធ្វើទុកបុកម្នេញដល់មន្ត្រីសកម្មជនគណៈបកនយោបាយនៅមូលដ្ឋានដែលជាមន្ត្រីបកប្រឆាំងនោះហើយមួយទៀតដែលសំខាន់ជាងគេនោះគឺការផ្ដល់អាសនៈទាំងអស់ឡើងវិញអាសនៈស្របច្បាប់ដែលជាប់ឆ្នោតរបស់ខាងតំណាងរាស្ត្រឬក៏ក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសង្គ្រោះជាតិដែលគេដកហូតទៅទាំងបំពេញនោះផងហើយចុងក្រោយនោះគឺរៀបចំការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនឹងយុទ្ធធម៌មានការចូលរួមពីសហគមន៍អន្តរជាតិអ្នកសង្កេតការអន្តរជាតិអីជាដើមនឹងបាទចាលោកណារ៉េតតើធ្វើម៉េចទៅដើម្បីឲ្យស្ដារស្ថានភាពទាំងអស់នោះឡើងវិញបាននោះចាសំណួរនេះសំខាន់ណាស់គឺកន្លងមកនេះគឺទណ្ឌកម្មមានជាហោហែហើយហើយការដែលចង់ឲ្យស្ដារឡើងវិញនេះច្បាប់នេះគឺដាក់សម្ពាធដាក់សម្ពាធនេះយើងដឹងហើយច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021នេះគឺសំដៅទៅលើដាក់ទណ្ឌកម្មដាក់ទណ្ឌកម្មគឺដាក់ទណ្ឌកម្មទៅលើតែបុគ្គលទេមិនដាក់ទណ្ឌកម្មទៅលើប្រជាពលរដ្ឋកម្ពុជាជាទូទៅទេដាក់ទណ្ឌកម្មទៅលើបុគ្គលនឹងសំដៅទៅលើមន្ត្រីជាន់ខ្ពស់ដូចលោកទីនសាការីយ៉ាបានរៀបរាប់ពីខាងដើមរួចទៅហើយគឺមន្ត្រីជាន់ខ្ពស់នឹងមានមន្ត្រីជាន់ខ្ពស់ខាងរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់ខាងយោធានិងមន្ត្រីសន្តិសុខទាំងឡាយណានឹងដែលបានចូលដៃចូលជើងនៅក្នុងការបំផ្លាញសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជានឹងរួមទាំងក្រុមគ្រួសារសាច់ញាតិពួកគាត់មួយចំនួនថែមទៀតផងដូច្នេះច្បាប់នេះគឺយើងឃើញហើយពីទណ្ឌកម្មនេះបើថាមិនដាក់ដល់ប្រជាពលរដ្ឋកម្ពុជាទូទៅដាក់តែមន្ត្រីជាន់ខ្ពស់ទេក៏ប៉ុន្តែក៏ភាពអាក្រក់នៃការដែលមិនព្រមស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យឡើងវិញនេះក៏វាអាចប៉ះពាល់ទៅដល់ការប្រព័ន្ធអនុគ្រោះពន្ធទូទៅឬ GSP ថែមទៀតផងយើងដឹងហើយនៅស្រុកខ្មែរយើងអាមេរិកមិនទាន់បានផ្ដល់ការគ្រប់ពន្ធនេះទៅឲ្យកម្ពុជាវិញទេគឺតាំងតែពីដាច់ចុងឆ្នាំ2020មកឥឡូវនេះចូលដល់ខែ9ទៅហើយបាទចាចាលោកណារ៉េតបានរៀបរាប់មិញហ្នឹងគឺថាការដាក់ទណ្ឌកម្មហ្នឹងទៅលើបុគ្គលទេប៉ុន្តែនិយាយអំពីការដាក់ទណ្ឌកម្មទៅវិញតើគេដាក់ទណ្ឌកម្មហ្នឹងយ៉ាងម៉េចចាមានការអនុវត្តអីបែបណាទៅចាបាទតាមពិតច្បាប់សេចក្តីព្រាងច្បាប់ដែលទើបតែអនុម័តដោយសភាអាមេរិកសភាជាន់ទាបដែលមានតំណាងរាស្ត្រដល់ទៅជាង400នាក់នៅក្នុងចំណោម435នាក់អនុម័តភ្លុកទឹកភ្លុកដីនេះគឺជាសេចក្តីស្នើច្បាប់មួយបើកផ្លូវដើម្បីឲ្យប្រើទណ្ឌកម្មដូចជាទម្រង់នៃច្បាប់ដាក់ទណ្ឌកម្មសកល The Global Magnitsky Act អីចឹងដាក់ទណ្ឌកម្មនេះគឺជាទម្រង់បង្កកទ្រព្យសម្បត្តិបង្កកទ្រព្យសម្បត្តិហ្នឹងគឺមន្ត្រីទាំងឡាយណាដែលចាត់ទុកថាចូលដៃបំផ្លាញសិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងគឺសហរដ្ឋអាមេរិកក៏តាមរយៈរដ្ឋាភិបាលអាមេរិកហ្នឹងគេនឹងបង្កកទ្រព្យសម្បត្តិពួកគាត់បង្កកទ្រព្យសម្បត្តិទាំងមាននៅទឹកដីសហរដ្ឋអាមេរិកនិងផ្ដាច់ជីពចរនៃប្រតិបត្តិការអាជីវកម្មហិរញ្ញវត្ថុរបស់មន្ត្រីនិងក្រុមហ៊ុនទាំងនោះទាំងអស់នៅលើពិភពលោកដែលពាក់ព័ន្ធទៅនឹងចរន្តសេដ្ឋកិច្ចពាណិជ្ជកម្មនៅជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងហើយមួយទៀតហ្នឹងគឺបិទទិដ្ឋាការមិនឲ្យមន្ត្រីទាំងអស់នោះចូលទឹកដីអាមេរិកជាដាច់ខាតយើងដឹងហើយកន្លងមកមន្ត្រីជាន់ខ្ពស់ខ្មែរជាច្រើនរងទណ្ឌកម្មនេះដែលពួកគាត់មិនអាចមកជាន់ទឹកដីអាមេរិកបានទេឃើញគាត់មកអង្គការសហប្រជាជាតិដូចលោកហ៊ុនសែនមកលើកមុនទៅបារីនូយ៉កហ្នឹងមិនមែនជាការអញ្ជើញរបស់សហរដ្ឋអាមេរិកទេក៏ប៉ុន្តែដោយសារតែជាភារកិច្ចរបស់ខាងអង្គការសហជីវជាតិដែលមានស្នាក់ការធំនៅបរិយាញូវយ៉កហ្នឹងហើយពួកគាត់មកហ្នឹងគេវាស់ដីឲ្យដើរទៀតបាទ
ចាអរគុណច្រើនលោកណារ៉េតឥឡូវងាកមករឿងការដាក់ទណ្ឌកម្មនឹងយើងដឹងហើយថាកន្លងមកការដាក់ទណ្ឌកម្មនឹងមានជាហោហែមានច្បាប់មានអីមកចឹងជាហោហែតើលោកគិតថានឹងមាននៅក្នុងពេលនេះតើនឹងបានផលអីយ៉ាងម៉េចទៅដែរចាប្រសិទ្ធភាពនៃច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបរដ្ឋាភិបាលផ្សេងដែលរំលោភសិទ្ធិមនុស្សបំពានប្រជាធិបតេយ្យឬក៏ប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរនៅក្នុងប្រទេសសម័យនោះគឺសហរដ្ឋអាមេរិកធ្វើបានផលច្រើនទៅហើយយើងឃើញថានៅពេលដែលដាក់មន្ត្រីជាន់ខ្ពស់ហ្នឹងគឺទីមួយគឺពួកគាត់មិនអាចនឹងរស់ស៊ីជាមួយនឹងក្រុមហ៊ុនល្បីៗរបស់សហរដ្ឋអាមេរិកឬក៏ជាមួយនឹងឬក៏មកជាន់ទឹកដីអាមេរិកអីចឹងដូចខ្ញុំបានជម្រាបចឹងលើកឡើងតែមកអង្គការសហជីវជាតិដែលជាសមាជិកផ្ទាល់របស់អង្គការសហប្រជាជាតិសំខាន់ហើយមួយទៀតគឺកិត្តិយសរបស់ប្រទេសសម័យហ្នឹងក៏រងផលប៉ះពាល់ធំដែរដោយសារតែយើងមានបញ្ហាដាក់ទណ្ឌកម្មហ្នឹងធ្វើឲ្យប្រទេសសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកហ្នឹងក៏មានការរារែកចិត្តនៅក្នុងការរស់ស៊ីឬក៏ទំនាក់ទំនងពាណិជ្ជកម្មសេដ្ឋកិច្ចជាមួយនឹងប្រទេសកម្ពុជាដែរហើយក៏ឡោមមកយើងឃើញហើយទណ្ឌកម្មនេះក៏ធ្លាប់ដាក់ដល់បុគ្គលមួយចំនួនដែរដូចជាមេអង្គរៈលោកហ៊ុនសែនលោកហ៊ីងប៊ុនហៀងហើយក្រោយមកទៀតក៏មានលោកគុណគីមផ្កាយ4ដែលជាមន្ត្រីយោធាជាន់ខ្ពស់នៅជួរស្និទ្ធនឹងលោកហ៊ុនសែនអុកញ៉ាទ្រីភិបហើយក៏បង្កក់ទ្រព្យសម្បត្តិនឹងសេវាហិរញ្ញវត្ថុពាណិជ្ជកម្មរបស់ក្រុមហ៊ុនរបស់លោកទ្រីភិបដល់ទៅ11ក្រុមហ៊ុនហើយនឹងក្រុមហ៊ុនរបស់ក្រុមគ្រួសារលោកគុណគីមនឹង5ក្រុមហ៊ុនទៀតផងដូច្នេះហើយនៅមានបញ្ជីកាលពីប្រហែលឆ្នាំមុនហ្នឹងគឺតំណាងរាជអាមេរិកហ្នឹងក៏បានស្នើជាបញ្ជីខ្មៅមន្ត្រីធំធំនៅក្នុងជួររដ្ឋាភិបាលមាន17នាក់មានទាំងលោកហ៊ុនសែនមានលោកហ៊ុនម៉ាណែតអ្នកស្រីហ៊ុនម៉ាណាដែលជាតកូលលោកហ៊ុនសែនហ្នឹងផងហើយក្រោយមកក៏មានខាង Human Rights Watch អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិហ្នឹងក៏ស្នើឧត្តមសេនីយ៍បាត់ដៃក៏គាត់12រូបអីចូលទៅក្នុងនឹងដែរដូច្នេះរឿងនេះគឺជាការវិវត្តមួយដែលជាការស្នើបើសិនជាច្បាប់នេះចូលជាធរមានអាចមន្ត្រីទាំងអស់នោះជាប់នៅក្នុងបម្រាមនេះចាលោកណារ៉េតយើងដឹងហើយថាកន្លងមកសក្តីស្នើច្បាប់ដាក់ទណ្ឌកម្មអីផ្សេងផ្សេងដោយលោកបានរៀបរាប់អំបញ្ញមិញហ្នឹងគឺថាស្តៀងទៅនឹងច្បាប់នេះដែរប៉ុន្តែនៅទើត្រឹមប្រសិទ្ធិតើចុះលើកនេះលោកអាចមើលឃើញចំណុចយ៉ាងម៉េចទៅវិញទៅចាបាទនីតិវិធីច្បាប់នីមួយនីមួយត្រូវការពេលវេលាយូរគួរសមក្រៅដែរហើយយើងដូចអ្នកស្រីខែសំណងលើកឡើងអញ្ចឹងច្បាប់ស្តៀងហ្នឹងគឺយើងមាន HR 526កាលពីមុនហ្នឹងគឺស្នើឡើងកក្រឹកកក្រែងអញ្ចឹងដែរសភាជាន់ទាបអនុម័តឲ្យបានបញ្ជូនដល់ព្រឹទ្ធសភាក៏នៅទើត្រឹងត្រឹមហ្នឹងពីដងហើយក៏ប៉ុន្តែលើកនេះគឺអ្វីដែលប្លែកហ្នឹងត្រូវច្បាប់ស្តីអំពីការអភិជាតិបតីកម្ពុជាដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់របបលោកហ៊ុនសែននេះគឺមានភាពប្រញាប់នឹងដោយសារអីកាលពីស្នើកាលពីចុងខែកក្កដាឥឡូវនេះស្រាប់តែមកដល់ចុងខែសីហាណាកញ្ញានេះគឺ2ខែសោះច្បាប់នេះបានឆ្លងផុតមួយដំណាក់កាលហើយគឺបានឆ្លងផុតកងពន្ធទី1ហើយនៃសភាហើយការសម្លេងដែលគ្រប់គ្រងនឹងទៀតសោតហ្នឹងគឺវាភ្លុកទឹកភ្លុកដីពីគណៈបកឯណោះអញ្ចឹងសម្លេងក្នុង435មានដល់ទៅ403សម្លេងហើយគ្រប់គ្រងដូច្នេះបើទៅព្រឹទ្ធសភាមានតែ100នាក់ទេត្រូវការសម្លេងតែ50បូក1ទេ51សម្លេងទេដើម្បីអនុម័តច្បាប់នេះដូច្នេះយើងឃើញការវិវត្តនេះវាលឿនដែរបើថាធ្លាប់ទៅធ្លាប់កាំងមែនប៉ុន្តែការវិវត្តវាលឿនហើយរបបនយោបាយនេះក៏វាអាចប្រែប្រួលដែរអ្នកស្រីខែសំណងយើងដឹងហើយថាជួនកាលលោកហ៊ុនសែនអាចផ្លាស់ប្ដូរចិត្តនៅក្នុងដំណាក់កាលណាមួយស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញទៅធ្វើឲ្យច្បាប់នេះក៏អាចនឹងតាមពិតគោលបំណងនៃច្បាប់នេះគឺដើម្បីឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើកម្ពុជាស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើមិនបានន័យថារួចខ្លួនទៅហើយដូច្នេះយើងក៏ឃើញដែររដ្ឋាភិបាលកម្ពុជាចំណាយលុយរាប់សែនដុល្លារទៅហើយមិនមែននៅស្ងៀមទេគឺជួលមន្ត្រីអាមេរិកនេះដើម្បី lobby កុំឲ្យគេដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបក្រុងភ្នំពេញឬក៏រដ្ឋាភិបាលក្រុងភ្នំពេញនឹងដែរដូច្នេះពីខាងរដ្ឋាភិបាលខ្លួនឯងនឹងក៏ដឹងខ្លួនមុនឲ្យចាយលុយជាតិយ៉ាងសន្ធឹកសន្ធាប់ដើម្បីទៅទប់គេកុំឲ្យច្បាប់នេះចេញដែរដូច្នេះឥឡូវនេះវាអាស្រ័យទៅលើអ្នកស្រឡាញ់ប្រជាធិបតេយ្យទៅវិញទេដែលថាពួកគាត់នឹងជួយជំរុញយ៉ាងម៉េចដើម្បីមួយខាងរដ្ឋាភិបាលជំរុញកុំឲ្យច្បាប់នឹងចេញមួយទៀតគឺខាងប្រជាពលរដ្ឋជំរុញឲ្យច្បាប់នឹងចេញដូច្នេះមានតែទៅសេលិខិតអីទៅខាងតំណាងព្រឹទ្ធសភានៅរដ្ឋប្រចាំរដ្ឋរបស់ខ្លួននឹងដដៃដុតជើងឲ្យគេអនុម័តច្បាប់ហើយទម្រាំតែច្បាប់នឹងចេញពីព្រឹទ្ធសភាត្រូវទៅដល់ប្រធានាធិបតីទៀតដូច្នេះវានៅសល់ដំណាក់កាលនីតិវិធីនឹងយើងនឹងតាមដានបន្តទៅទៀតតែយ៉ាងណាយើងឃើញច្បាប់នេះរៀងមានភាពប្រញាប់ជាងរាល់ដងព្រោះនីតិវិធីដែលអនុម័តច្បាប់លើកនេះគេកាត់ចោលនីតិវិធីជាច្រើនគឺថាចូលមកអនុម័តយកតែម្ដងដោយប្រញាប់បាទ
ចាអរគុណច្រើនលោកណារ៉េតដែលលោកបានរៀបរាប់ក្បោះក្បាយអំពីនីតិវិធីដែលផ្ដោតទៅលើរឿងច្បាប់ដាក់ទណ្ឌកម្មនេះហើយបន្តិចទៀតនេះយើងក៏នឹងមានសម្ភាសជាមួយខាងមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិនឹងមកជ្រងដែរពីរឿងតកតងនឹងច្បាប់ដាក់ទណ្ឌកម្មនេះដែលគាត់មានការចាប់អារម្មណ៍បន្ទាប់ពីលោកសំរងស៊ីដំណើរទស្សនកិច្ចរបស់លោកបានមកសហរដ្ឋអាមេរិកនេះចានេះខ្ញុំសូមអរគុណច្រើនលោកមុងណារ៉េតដែលលោកបានចូលខ្លួនមកបកស្រាយលម្អិតអំពីបញ្ហានេះសូមជួបគ្នានៅពេលក្រោយទៀតចាអរគុណបាទអរគុណជម្រាបលាចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយវិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានបញ្ចប់ដំណើរទស្សនកិច្ចរបស់លោកមកសហរដ្ឋអាមេរិកនិងប្រទេសកាណាដាហើយនៅថ្ងៃពុធនេះចាតើជំនួបរបស់លោកសំរងស៊ីនិងមន្ត្រីគណៈបកជាមួយរដ្ឋបាលរដ្ឋធានី Washington និងអ្នកតំណាងរាស្ត្រសហរដ្ឋអាមេរិកល្បីឈ្មោះមួយចំនួននៅក្នុងរយៈពេលប៉ុន្មានថ្ងៃមកនេះបានលទ្ធផលអីយ៉ាងដូចម្តេចដែរចាយើងនឹងមានសម្ភាសន៍មួយចាជាមួយលោកស្រីមូសុខួរគឺជាអ្នកស្រីមូសុខួរគឺជាអនុប្រធាននៃគណៈបកសង្គ្រោះជាតិជំនាញសួរលោកជំទាវមូសុខួរចាចាជំនាញសួរកាសនងលោកជំទាវដោយខ្ញុំបានជម្រាបជូនលោកនាងមុននេះបន្តិចថាលទ្ធផលដំណើរទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីគឺជាប្រធានគណៈបកសង្គ្រោះជាតិហ្នឹងគឺថាបានបញ្ចប់ទៅហើយហើយចង់ឲ្យលោកជំទាវបានជម្រាបជូនលោកនាងបន្តិចថាតើជាលទ្ធផលហ្នឹងបានទទួលនៅផ្លែផ្កាអីយ៉ាងម៉េចទៅដែរនៅពេលបញ្ចប់ទៅហ្នឹងចា៎ខ្ញុំត្រូវបែបគុំសូមជម្រាបជាតិខ្ញុំដែរតាមតាមវិទ្យុអាស៊ីសេរីខ្ញុំសូមកែតម្រូវបន្តិចចាស់លោកទស្សនកិច្ចរបស់លោកប្រធានសេតិសំរងស៊ីមិនទាន់ចប់ទេបានគឺលោកជំទាវសំរងលោកជំទាវមូសុហួរចាខ្ញុំដូចជាមិនឃើញលោកជំទាវមានប្រសាសន៍បានទៀតដូចថាវាប្រព័ន្ធអ៊ីនធឺណិតហ្នឹងរៀងដាច់ដាច់ចាលោកជំទាវនៅលើខ្ញុំទេចាចាប្រហែលមកវិញចាអញ្ចឹងសូមលោកជំទាវមានប្រសាសន៍ម្ដងទៀតជាថ្មីតែម្ដងពេលលោកជំទាវចាប់ផ្ដើមហ្នឹងគឺកៀងតែម្ដងចាសូមជឿចាអូចាទស្សនកិច្ចរបស់លោកប្រធានសេតិសំរងស៊ីនៅសហរដ្ឋអាមេរិកមិនទាន់ចប់ទេនៅចប់នៅថ្ងៃទី10ខែតុលាខាងមុខនេះលោកប្រធានសេតិសំរងស៊ីនៅជួបអ្នកមុខនាការតាម Zoom លទ្ធផលនៃទស្សនកិច្ចមានដូចតទៅមិនដូចជាម្សិលមិញយើងឃើញហើយមានការអនុម័តច្បាប់ស្តីអំពីប្រជាធិបតេយ្យ20ឆ្នាំ2021នៅសភាជាន់ក្រោមនៃសហរដ្ឋអាមេរិកដែលមានការសម្លេងគ្រប់គ្រងរហូតដល់403សម្លេងដែលហើយនឹងទុកចំណោម435លទ្ធផលមួយទៀតគឺឃើញថាការទស្សនកិច្ចរបស់លោកប្រធានសេតិសំរងស៊ីជួបរហូតទៅដល់សមាជិកប្រតិសភាពីព្រោះការអនុម័តច្បាប់ស្តីអំពីប្រជាធិបតេយ្យប្រទេសកម្ពុជានៅសភាជាន់ក្រោយមិនទាន់ចប់ទេមានមិនអាចខ្លាយទៅជាច្បាប់ទេគ្រាន់តែជាសំណើទេចានេះគឺជារូបភាពនៃលោកលូវន្តាល់និងលោកឆាបតគឺជាតំណាងរាស្ត្រមកពីគណៈបកខុសគ្នាតែបានធ្វើការងារជំរុញឲ្យមានសំណើច្បាប់នេះហើយម្សិលមិញលោកប្រធានសេចក្ដីសំរងស៊ីបានជួបជាមួយនឹងលោកអេតម៉ាគីជាសមាជិកប្រតិភូនេះជាលោកអេតម៉ាគីសមាជិកប្រតិភូនៃរដ្ឋ Massachusetts ដែលមានពលរដ្ឋខ្មែរច្រើនលើសលប់សមាជិកប្រតិភូគាត់ជាអ្នកដែលសំណើច្បាប់ក្នុងមួយរូបក្នុងចំណោមសមាជិកប្រតិភូ3រូបឡើងទៅដល់សមាទៅដល់ប្រតិភូដំណើរការឲ្យคล้ายទៅជាច្បាប់លូត្រាទៅឆ្លងសមាជិកសភាជាន់ក្រោបហើយទៅដល់ប្រតិភូរហូតទៅដល់លោកប្រធានាធិបតី Joe Biden ហើយលំនឹងដ៏ល្អដែលយើងបានឮពីលោកប្រធានគណៈកម្មការអនុគណៈកម្មការកិច្ចការបរទេសនៅសភាប្រតិភូនៅប្រតិភូសហរដ្ឋអាមេរិកគឺលោកអេតម៉ាគីហើយគឺជាអ្នកធ្វើសំណើច្បាប់ផ្សេងអំពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបានផ្ដល់ដំណឹងឲ្យយើងថាដំណើរការនេះកំពុងតែលឿនសម្បើមណាស់នៅប្រតិភូដែលគាត់មិនដែលឃើញទេហើយយើងមានក្តីសង្ឃឹមចា៎លោកពីនេះទៅទៀតលោកប្រធានសេចក្ដីសំរងស៊ីបានជួបជាមួយនឹងខាងនៅក្រុមប្រឹក្សាសន្តិសុខជាតិគឺជាប្រឹក្សាផ្ទាល់ជាមួយនឹងលោក Joe Biden និយាយអំពីសន្តិសុខជាតិ
សន្តិសុខនៃប្រទេសអាមេរិកសន្តិសុខជាតិនៃប្រទេសអាមេរិកគឺមិនត្រឹមតែនៅក្នុងសម្រាប់អាមេរិកគឺសន្តិសុខសម្រាប់ពិភពលោកទាំងមូលពីព្រោះប្រទេសអាមេរិកលោក Joe Biden បានប្រកាសហើយអ្វីដែលជាការសំខាន់គឺលោកលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៃសិទ្ធិមនុស្សហើយនៅសន្តិភាពអត់មានទេបើនៅទូទាំងសកលលោកហើយជាពិសេសនៅតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែប្រឈមជាមួយវត្តមានដ៏ខ្លាំងក្លានៃប្រទេសចិននេះសហរដ្ឋអាមេរិកមានការព្រួយបារម្ភជំនួសស្ថានភាពសន្តិសុខនៅតំបន់អាស៊ីអាគ្នេយ៍របស់យើងហើយលើកពីនេះទៅទៀតលោកប្រធានម្សិលមិញក៏លោកប្រធានសៃទីម្សិលមិញក៏បានជួបជាមួយនឹងមន្ត្រីនៃក្រសួងកិច្ចការបរទេសនៃសហរដ្ឋអាមេរិកដែរចា៎ចាអរគុណច្រើនលោកជំទាវមសុហួរដែលបានកែតម្រូវចំណុចថាខ្ញុំថាបញ្ចប់នោះគឺចង់និយាយថាការជួបផ្ទាល់ឥឡូវនេះនៅក្នុងការប្រជុំតាមប្រព័ន្ធ Zoom អីតទៀតដល់ថ្ងៃទី10ខែតុលាហើយតកតងទៅនឹងរឿងសំណើទៅវិញចង់ដឹងពីលោកជំទាវថាតើលោកសំរងស៊ីបានលើកសំណើសំខាន់សំខាន់អ្វីខ្លះទៅដល់មន្ត្រីការទូតរបស់សហរដ្ឋអាមេរិកថាតើតើលោកបានសង្កត់ធ្ងន់ទៅលើចំណុចសំខាន់អ្វីខ្លះដែលអាចថាតកតងនឹងរឿងស្នើច្បាប់ឬក៏រឿងការផ្សះផ្សាជាតិអីឬក៏23ដុល្លារអីខាងមុខដែលជិតមកដល់នឹងចាចំណុច3ដែលលោកប្រធានសេគីសម្រាប់ស៊ីលើកមកគឺទី1អ្វីក៏ដោយគឺលោកប្រធានរំលឹកទៅលើស្មារតីគោលដៅគោលបំណងនៃកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីឆ្នាំ91 23ដុល្លារនៅក្នុងឯកសារដ៏សំខាន់នេះឧបករណ៍ដ៏សំខាន់សម្រាប់សន្តិភាពនៅប្រទេសកម្ពុជាគឺមាននិយាយច្បាស់ណាស់អំពីពលអំពីឯករាជ្យភាពនិងប្រជាអភិក្រិតភាពនៃប្រទេសកម្ពុជាព្រមទាំងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអត់មានសន្តិសុខទេអត់ពលរដ្ឋមិនអាចពលរដ្ឋប្រទេសណាក៏ដោយអ្នកដែលត្រូវការពីសន្តិសុខការពីឯករាជ្យភាពនិងអភិក្រិតភាពនៃប្រទេសគឺពលរដ្ឋនៅពេលដែលពលរដ្ឋយើងមានលទ្ធិប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សមានសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសអ្នកតំណាងរបស់ខ្លួនគឺប្រទេសនោះនឹងមានអាចពលរដ្ឋទាំងមូលនឹងមានទទួលបាននូវប្រជាធិបតេយ្យអាចការពារអភិក្រិតភាពនិងសេរីភាពនិងពលរដ្ឋភាពទឹកដីរបស់ខ្លួននេះគឺជាគោលការណ៍សំខាន់ស្មារតីដ៏សំខាន់នៃរដ្ឋធម្មនុញ្ញយើងផងនិងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនេះជាចំណុចទី1ដែលលោកប្រធានសេនាធិការសម្រងស៊ីលើកមកនៅគ្រប់ចំណុចទាំងអស់ចំណុចទី2ដើម្បីឲ្យមានសន្តិសុខបាននេះគឺត្រូវតែឲ្យនឹងសន្តិភាពពិតប្រាកដនោះបាននោះនៅប្រទេសកម្ពុជាលុះត្រាតែពលរដ្ឋមានសិទ្ធិសេរីភាពគ្រប់គ្រាន់នៅក្នុងការបញ្ចេញមតិនៅក្នុងការជ្រើសរើសនៅក្នុងការជួបជុំលក្ខណៈនេះនឹងដើម្បីឈានទៅអីឈានទៅចំណុចទី3គឺការរៀបចំឲ្យមានការបោះឆ្នោតឲ្យសេរីត្រឹមត្រូវដោយយុត្តិធម៌យ៉ាងបើឈានទៅអីឈានទៅដល់ការជាគ្នារវាងខ្មែរទាំងអស់គ្នាតែជាស្មារតីគឺជាការគោលនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសចំហើយសំខាន់បំផុតចំនួននេះគឺចំនួនដែលនិយាយអំពីការប្រួយបារម្ភដែលយើងខ្ញុំទាំងអស់គ្នាមិនថាតែគណៈបក្សសង្គ្រោះជាតិទេប្រែខ្មែរទូទាំងប្រទេសនិងក្រៅប្រទេសដែរនៅការការពារតែនៅក្នុងក្រោមរបបលោកហ៊ុនសែនតើអាចការពារអភិក្រិតភាពនិងឯករាជ្យភាពនៃប្រទេសកម្ពុជាបានទេយើងឃើញថាមិនបានទេពីព្រោះវត្តមានតាមគ្រប់ទីកន្លែងរបស់គ្រប់រូបភាពរបស់ទាំងអស់ពីសំណាក់នៃប្រទេសនឹងចិននិងរដ្ឋាភិបាលចិននេះយើងនឹងគ្រោះថ្នាក់និងគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ដូច្នេះមានតែការពលរដ្ឋខ្មែរទេដែលអាចការពារអភិក្រិតភាពនិងឯករាជ្យភាពនៃប្រទេសកម្ពុជាបានចា៎ចាអរគុណច្រើនលោកជំទាវដែលលោកជំទាវបានរៀបរាប់លម្អិតអំពីចំណុចនេះយើងដឹងហើយងាកទៅរឿងច្បាប់ដាក់ទណ្ឌកម្មដែលលោកជំទាវបានមានប្រសាសន៍ពីខាងដើមមុននឹងបន្តិចហ្នឹងគឺថាកន្លងមកគឺខាងអតីតសមាជិកសភាអូស្ត្រាលីខាក៏អះអាងដែរថាក្រុមអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិហ្នឹងរួមទាំងអ្នកពាក់ព័ន្ធសំខាន់សំខាន់ផ្សេងទៀតហ្នឹងគឺគេបានរួមគ្នាបង្កើតគណៈកម្មការរកការពិតមួយដើម្បីស្រាវជ្រាវអំពីការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យចានិងការដែល
មិនអាចបានអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយអ្វីដែលលោកទីបានលើកឡើងនឹងពីរបបក្រុងភ្នំពេញក្រុមនេះបានជួបពិភាក្សាក្រុងថាជួបពិភាក្សាគ្នាលើកទី1នៅថ្ងៃទី23តុលាខាងមុខនេះគឺចំខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចោះខាងគណៈបក្សសង្គ្រោះជាតិទៅវិញពីខាងទីក្រុងប៉ារីសប្រទេសបារាំងឬក៏ពីខាងគណៈបក្សសង្គ្រោះជាតិនឹងតើតើមានគម្រោងផែនការឬក៏លើកអីពីបញ្ហានឹងដែរទេចា៎អរគុណណាស់លោកស្រីកែសំណងដែលឲ្យឱកាសខ្ញុំប្រកាសទៅថ្ងៃនេះជាផ្លូវការគណៈបក្សសង្គ្រោះជាតិព្រមទាំងខ្មែរក្នុងក្រៅប្រទេសនិងទូទាំងសកលលោកនឹងចូលរួមជាមួយនឹងយើងខ្ញុំនៅយុទ្ធនាការលើកអបអសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀង23ដុល្លារឆ្នាំ1991គឺកិច្ចព្រមព្រៀងដើម្បីបញ្ចប់សង្គ្រាមបញ្ចប់ការកុំឲ្យមានការត្រឡប់ទៅរបបប្រល័យពូជសាសន៍គឺដើម្បីលើកស្ទួយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះគឺជាបំណងតែមួយគត់នៃពលរដ្ឋហើយខ្មែរព្រមទាំងហត្ថលេខាទាំង21ប្រទេសយើងនឹងមានយុទ្ធនាការ23ថ្ងៃនៅចាប់ពីថ្ងៃទី1តុលារហូតដល់ថ្ងៃទី23តុលាតើយុទ្ធនាការនោះមានសកម្មភាពអ្វីខ្លះយើងរៀងរាល់ថ្ងៃនៅកញ្ចក់ទូរទស្សន៍ព្រះអាទិត្យគឺមានឯកសារស្ដីអំពីកិច្ចព្រមព្រៀងស្ដីអំពីការវត្តមានរបស់អ៊ុនតាក់ការអត់ឆ្នោតមួយឆ្នាំ1993នៅបានពេលអ៊ុនតាក់មានវត្តមាននៅប្រទេសកម្ពុជាព្រមទាំងការខិតខំទាំងប្រមាណអស់រយៈពេលជាង20ឆ្នាំនៃពលរដ្ឋខ្មែរជិត30ឆ្នាំរបស់ពលរដ្ឋខ្មែរនៅសង្គមស៊ីវិលនៃគណៈបកទាំងឡាយនៃយើងខ្ញុំនៅក្នុងការទាមទារក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យលើកស្ទួយសិទ្ធិមនុស្សលើកស្ទួយអ្វីដែលជាស្មារតីនៃកិច្ចព្រមព្រៀង23ដុល្លារនេះគឺជាការមួយដ៏សំខាន់ក្នុងការបញ្ចេញនៅអ្វីដែលជាឯកសារអ្វីដែលជាប្រវត្តិសាស្ត្រដើម្បីឲ្យជាពិសេសយុវជនខ្មែរនៅប្រទេសកម្ពុជាដែលកើតក្រោយឆ្នាំ1991ពីព្រោះយើងដឹងហើយរបបលោកហ៊ុនសែនបានបដិសេធចង់បញ្ចប់មិនឲ្យយើងដឹងមិនឲ្យយើងឮមិនឲ្យយុវជនឆ្ងល់ដឹងឮអំពីកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសtext prophecies សន្តិភាពទីក្រុងប៉ារីសมันអាចឆ្លាស់បានទេมันអាចនៅណាមួយអាចមកបញ្ចប់បានទេចាមួយទៀតនៅក្នុងសកម្មភាពរបស់យើងគឺយើងនៅមានញាត់ដែលយើងនឹងជួនទៅដល់ប្រទេសជាហត្ថលេខាទី21ប្រទេសមែនទេមាន21ប្រទេសចាប់ដើមមានតែមានតែ13ប្រទេសទេ3ប្រទេសក្រោយមកបន្តមកទៀតគឺញាត់របស់យើងនឹងរៀបចំឲ្យពលរដ្ឋខ្មែរសូមយកឱកាសនេះអញ្ជើញពលរដ្ឋខ្មែរទាំងអស់ចុះហត្ថលេខាលើញាត់ដែលយើងនឹងរៀបចំឲ្យចែកចាយតាមគ្រប់សាខានៃគណៈបក្សសង្គ្រោះជាតិនៅគ្រប់ទីកន្លែងទាំងអស់ញាត់នេះសូមទាមទារឲ្យប្រទេសជាហត្ថលេខាទាំង21នេះធ្វើយ៉ាងដូចដូចឲ្យមានការជួបជុំគ្នាជាទុកមូលមកវិញដើម្បីមើលថាតើការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានចន្លោះកន្លែងណាឬមានបញ្ហាអ្វីខ្លះហើយជាឱកាសដើម្បីឲ្យប្រជាជាតិទាំងអស់មកជួបជុំគ្នាជជែកគ្នាអំពីសន្តិភាពនៅប្រទេសកម្ពុជាមួយទៀតសំខាន់ទៀតគឺយើងនៅមានមហាបាតុកម្មនៅមុខអាគីប្រតិភិនៃសហរដ្ឋអាមេរិកដែលបីទៀមទីឲ្យមានការអស់លែងជាបន្តនៅមិនព្រមតែសកម្មជនរបស់យើងទេគឺដោះលែងអ្នកទោសមនសិការទាំងអស់ឲ្យចេញពីពន្ធនាគារដើម្បីឲ្យរោគឈានទៅរោគការជជែកចរចាគ្នានៅក្នុងការជជែករោគផ្លូវដោះបញ្ហាបើធំបញ្ហាធំគឺការរំលោភកិច្ចព្រមព្រៀងទីក្រុងប៉ារីសតាមពីសំណាក់នៃរបបលោកហ៊ុនសែនចាលោកជំទាវតេតងតនឹងយុទ្ធនាការផ្សេងផ្សេងដែលលោកជំទាវបានលើកឡើងបានរៀបរាប់នេះហើយនឹងការជំរុញឲ្យអនុម័តច្បាប់ដាក់ទណ្ឌកម្មអីផ្សេងផ្សេងតើលោកជំទាវយល់ថារបបក្រុងភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអាចដោះស្រាយនឹងវិបត្តិនយោបាយបានដែរឬទេចាខ្ញុំយល់ឃើញថាបានពីព្រោះទោះបីជាលោកនុនណារ៉េតបានលើកមកអំបញ្ញមិញអញ្ចឹងទោះបីជាមានច្បាប់ទើបតែអនុម័តនៅពីសភាជាន់ក្រោមនៃសហរដ្ឋអាមេរិកក៏ដោយក៏ប៉ុន្តែគេទុកពេលវេលាដូចជា EBA ពីសហគមន៍អឺរ៉ុបក៏ដោយគេទុកពេលវេលាជូនទៅដល់លោកហ៊ុនសែនតែខ្លួនឯងហ្នឹងឲ្យជ្រុលគាត់ពិចារណាសារឡើងវិញ
ការដែលបំពេញការលើយកកណ្ដាប់ដៃរបស់លោកហ៊ុនសែនយកមកគ្រប់គ្រងប្រទេសមិនមែនជាការត្រឹមត្រូវទេទូទាំងសកលលោកគេដឹងទាំងអស់ហើយគេថ្កោលទោសទាំងអស់ហើយដូច្នេះកម្ពុជាមិនមែនជាប្រទេសមួយជាតិមួយសម្រាប់បុគ្គលម្នាក់ឬមួយក៏គណៈបកណាមួយទេជាពិសេសទៅទៀតនោះគឺត្រូវយល់ដឹងអំពីការស្រែកឃ្លាតនៃពលរដ្ឋខ្មែរយើងទៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសដែរគេយើងខ្ញុំយើងទាំងអស់គ្នាយល់ដឹងពលរដ្ឋយល់ដឹងថាអ្វីជាហៅថាសន្តិភាពពិតប្រាកដអ្វីហៅថាប្រជាធិបតេយ្យពិតប្រាកដអ្វីហៅថាតុលាការពិតប្រាកដយើងស្រែកឃ្លានយើងចង់បានក្នុងនាមយើងជាពលរដ្ឋទោះបីជាយើងឃើញថាជាកម្មករជាកសិករជាមន្ត្រីរាជការក៏ដោយជាកងប្រដាប់អាវុធក៏ដោយជាយុវជនក៏ដោយយើងទាំងអស់គ្នាយល់ដឹងណាស់ថាអ្វីហៅថាសន្តិភាពពិតប្រាកដដូច្នេះយើងទាំងអស់គ្នាយល់ឃើញថាមានតែការបញ្ចប់ទៅនៅក្នុងការចាប់ចងពលរដ្ឋយើងឯមិនផ្សើមិញថ្ងៃនេះឃើញចាប់ចងទៀតហើយវាមិនមែនផ្លូវត្រូវទេជាផ្លូវមួយដែលបំផ្លាញមិនត្រឹមតែរូបភាពនៃជាតិយើងទេបំផ្លាញអនាគតយុវជនរបស់យើងបំផ្លាញក្តីសង្ឃឹមហើយអ្នកដែលជាអ្នកជំនួញយើងកុំភ្លេចវិស័យសេដ្ឋកិច្ចជាវិស័យធំណាចាតែយើងចង់បានទេសចរមកវិញយើងចង់បានសេដ្ឋកិច្ចមកវិញយើងចង់បានវិនិយោគមកវិញតើនៅក្នុងរូបភាពនៃការចាប់ចងតុលាការមិនឯករាជ្យរបៀបនេះតើអ្នកណាដែលជាអ្នកខាតជាតិមួយខាតតែចំពោះលោកហ៊ុនសែនវិញតើគាត់ចំណេញទេយើងចង់ឲ្យចំណេញទាំងអស់គ្នាយើងចង់ឲ្យឈ្នះទាំងអស់គ្នាយើងសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតយើងធ្វើនេះមិនមែនសម្រាប់យើងខ្ញុំគណៈបក្សសង្គ្រោះជាតិមិនមែនសម្រាប់ផលប្រយោជន៍បុគ្គលណាមួយស្ទាត់តែសោះគ្មានស្ទាត់តែសោះគ្រប់ពេលវេលាទាំងអស់គឺយើងយកស្មារតីកិច្ចប្រកាសទីក្រុងប៉ារីសយើងយកស្មារតីការជាលីជានីគ្នារវាងខ្មែរនិងខ្មែរចូលរួមជាមួយគ្នាមិនយឺតពេលទេជាពិសេសខ្ញុំបង្ហាញឲ្យឃើញថាពលរដ្ឋអាចជាម្ចាស់សន្លឹកឆ្នោតអាចមានសិទ្ធិជ្រើសរើសមេឃុំចៅសង្កាត់នៅឆ្នាំ2022ឈានទៅរកជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2023ហើយសមាជិកព្រឹទ្ធសភានៅឆ្នាំ2024មានតែតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិដោយស្មារតីគ្នាទេទើបយើងឃើញថាទន្ទឹមពីអន្តរជាតិទាំងអាចបញ្ចប់និងបន្ថយបានយើងមិនអាចជួយលោកហ៊ុនសែនបានទេមានតែលោកហ៊ុនសែនទេដែលអាចជួយខ្លួនឯងហើយជាពិសេសគឺជួយពលរដ្ឋខ្មែរផងជួយប្រទេសជាតិយើងផងចា៎ចាអរគុណច្រើនលោកជំទាវមូសុហួរដែលបានចំណាយពេលមានតម្លៃចូលសម្ភាសន៍បន្ថែមជុំវិញដំណើរទស្សនកិច្ចរបស់លោកសំរងស៊ីនៅពេលនេះចាសូមអរគុណនិងជំរាបលាលោកជំទាវត្រឹមតែប៉ុណ្ណេះសិនចាអរគុណជំរាបលាចាចាចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាងាកមករឿងខាងវិស័យប្រេងឯនេះវិញចាតុលាការប្រទេសឥណ្ឌូនេស៊ីមិនទាន់សម្រេចយ៉ាងណានៅឡើយទេជុំវិញរឿងប្រេងឆៅជិត300,000ថងដែលត្រូវបានគេដឹកចេញពីកម្ពុជាចាមន្ត្រីសង្គមស៊ីវិលយល់ថាករណីនេះនៅតែជារឿងអាស្រូវដ៏ធំសម្រាប់កម្ពុជាបើរដ្ឋាភិបាលមិនអាចនាំយកប្រេងទាំងនោះមកកម្ពុជាវិញបានចាពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះសំណុំរឿងដឹកប្រេងឆៅជិត300,000ថងពីកម្ពុជាបានវិវត្តមួយជំហានទៀតហើយក៏ប៉ុន្តែនៅមិនទាន់មានដំណោះស្រាយជាក់លាក់សម្រាប់កម្ពុជានៅឡើយទេ។តុលាការឥណ្ឌូនេស៊ីកាលពីថ្ងៃទី22កញ្ញាបានសម្រេចផ្តន្ទាទោសអ្នកបើកនាវាដឹកប្រេង Strovolos ដែលជាជនជាតិបង់ក្លាដេសឲ្យជាប់ពន្ធនាគារ15ថ្ងៃនិងពិន័យជាប្រាក់ប្រមាណ7,000ដុល្លារពីបទសម្ចតនាវាក្នុងដែនទឹកឥណ្ឌូនេស៊ីដោយគ្មានការអនុញ្ញាត។អ្នកបើកនាវារូបនោះនឹងត្រូវជាប់ពន្ធនាគារមួយខែបន្ថែមទៀតប្រសិនបើគាត់មិនបង់ប្រាក់ផាកពិន័យសារព័ត៌មានអនឡាញ Benna News របស់វិទ្យុអស៊ីសេរីរាយការណ៍ថាក្រៅពីការផ្ដន់ទោសអ្នកបើកនាវានេះហើយអាជ្ញាធរឥណ្ឌូនេស៊ីបានសម្រេចឃុំខ្លួននាវិកចំនួន16អ្នកទៀតដើម្បីសាកសួរតបតាមសំណើរបស់ភាគីកម្ពុជាដែលសារសុំឲ្យចាប់នាវា Strovolos និងក្រុមហ៊ុននាវិកបញ្ជូនមកកម្ពុជាវិញដំណើរការសាកសួរនេះបានចាប់ផ្ដើមតាំងពីថ្ងៃទី25ខែកញ្ញាទោះយ៉ាងណាជំវិញសំណើរបស់ភាគីកម្ពុជាដែលសូមឲ្យបញ្ជូនប្រេងឆៅត្រឡប់មកកម្ពុជាវិញនេះអាជ្ញាធរឥណ្ឌូនេស៊ីមិនទាន់បានសម្រេចយ៉ាងណានៅឡើយទេកងទ័ពជើងទឹកឥណ្ឌូនេស៊ីបញ្ជាក់ថាករណីនេះជាឆន្ទានុសិទ្ធិរបស់ការិយាល័យរដ្ឋអាជ្ញានិងតុលាការឥណ្ឌូនេស៊ីជំវិញរឿងនេះ
ស្ថាបនិកចលនាមេដាធម្មជាតិនិងជាសកម្មជនប្រឆាំងជនជាតិអេស្ប៉ាញលោកអាឡិចហាន់ដ្រូហ្គាន់សាឡេសដេវីតសុនយល់ថាបើចង់ឲ្យតុលាការឥណ្ឌូនេស៊ីបញ្ជូនប្រេងឆៅទាំងនោះមកកម្ពុជាវិញលុះត្រាតែរបបលោកហ៊ុនសែនបញ្ជូនភស្តុតាងគ្រប់គ្រាន់ឲ្យទៅភាគីឥណ្ឌូនេស៊ីលោកជឿថាករណីនេះអាចនឹងត្រូវប្រើរយៈពេលវែងហើយអាចឈានដល់ការដោះស្រាយតាមប្រព័ន្ធតុលាការអន្តរជាតិថែមទៀតតុលាការនៅឥណ្ឌូនេស៊ីគេអាចនឹងគាត់ថាតុលាការនៅកម្ពុជាថាកប៉ាល់ស្ត្រូវឡោះបានរំលោភច្បាប់នៅកម្ពុជាគេអាចនឹងមិនជឿអញ្ចឹងរឿងហ្នឹងគឺចម្រាស់ណាស់ហើយខ្ញុំនៅតែនិយាយដដែលថាมันងាយមានដំណោះស្រាយណាមួយល្អសម្រាប់ប្រទេសកម្ពុជាជាពិសេសប្រេងឆៅដែលបាត់ទៅហើយហ្នឹងគឺมันងាយមកវិញទេហើយមកវិញគឺយូរឆ្នាំម្យ៉ាងវិញទៀតលោកអាឡិចអាងថាការប្រាយុទ្ធការប្រព័ន្ធច្បាប់អន្តរជាតិនេះរដ្ឋាភិបាលអាចនឹងចំណាយពេលវេលាយូរនឹងអស់ថាវិការច្រើនជាងតម្លៃប្រេងឆៅដែលបាត់បង់ជិត3សែនធុងមានតម្លៃជាង20លានដុល្លារនោះទៅទៀតវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលលោកជាបសួរដើម្បីសាកសួរអំពីរឿងនេះបានទេនៅថ្ងៃទី29ខែកញ្ញាក៏ប៉ុន្តែក្រសួងរ៉ែនិងធម្មពលធ្លាប់លើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី3ខែកញ្ញាថាវិវាទថ្លៃឈ្នួលនាវានោះគឺជាវិវាទរវាងម្ចាស់ឬអ្នកគ្រប់គ្រងនាវាជាមួយនឹងអ្នកជួលនាវាមិនពាក់ព័ន្ធនឹងរដ្ឋាភិបាលកម្ពុជាឡើយក្រសួងសង្កត់ធ្ងន់ថានាវាស្ត្រូវូឡូសបានលួចចេញពីដែនទឹកកម្ពុជាដោយខុសច្បាប់ដូច្នេះបណ្ដឹងមួយចំនួនត្រូវបានធ្វើឡើងប្រឆាំងនឹងម្ចាស់នាវាអ្នកគ្រប់គ្រងនិងក្រុមនាវិកហើយតុលាការកម្ពុជាកំពុងចាត់ការបណ្ដឹងទាំងនោះតាមនីតិវិធីច្បាប់រដ្ឋាភិបាលកម្ពុជាបានស្នើសុំជំនួយពីរដ្ឋាភិបាលឥណ្ឌូនេស៊ីដើម្បីនាំខ្លួនជនល្មើសនិងបាក់ពួកយកមកផ្ដន់ទារទោសនិងដើម្បីយកប្រេងឆៅកម្ពុជាមកវិញស្របទៅតាមច្បាប់ជាតិរបស់ប្រទេសទាំងពីរទោះជាយ៉ាងណាក្រុមហ៊ុន World Tanker ដែលជាម្ចាស់នាវា Strovolos បានអំពាវនាវដល់អាជ្ញាធរឥណ្ឌូនេស៊ីឲ្យបដិសេធសំណើបែបនេះរបស់ភាគីកម្ពុជាក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសសិង្ហបុរីមួយនេះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី27ខែកញ្ញាថាការអះអាងរបស់ភាគីកម្ពុជាដែលថាប្រេងឆៅដែលផ្ទុកក្នុងនាវាត្រូវបានដឹកចេញដោយខុសច្បាប់នោះធ្វើឡើងដោយគ្មានមូលដ្ឋានផ្លូវច្បាប់និងមិនសមរម្យក្រុមហ៊ុនដដាលសង្កត់ធ្ងន់ថារដ្ឋាភិបាលកម្ពុជាមិនបានបង្ហាញភស្តុតាងទៅកាន់ម្ចាស់នាវាដើម្បីគាំទ្រអំណះអំណាងថាខ្លួនពិតជាម្ចាស់ប្រេងឆៅនៅលើនាវានោះឡើយនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីយល់ថាការលើកឡើងរបស់ភាគីក្រុមហ៊ុនជារឿងមិនសមហេតុសមផលឡើយពីព្រោះមុននឹងដឹកប្រេងឆៅចេញពីកម្ពុជាក្រុមហ៊ុនត្រូវតែដោះស្រាយឬបំពេញតាមនីតិវិធីច្បាប់ជាមុនសិនលោកថាទង្វើរបស់ភាគីនាវា Strovolos ប្រៀបបាននឹងការចាប់ចម្រិតប្រេងដែលជាទ្រព្យសម្បត្តិរបស់ប្រទេសកម្ពុជាយ៉ាងដូច្នោះដែរមន្ត្រីសង្គមស៊ីវិលរូបនេះនៅតែស្នើយ៉ាងទទូចដល់រដ្ឋាភិបាលកម្ពុជាឲ្យប្រឹងប្រែងធ្វើយ៉ាងណាដើម្បីបានប្រេងឆៅរបស់ជាតិនោះត្រឡប់មកប្រទេសវិញតឡការបស់ឥណ្ឌូនេស៊ីពួកគាត់គិតគូរតែរឿងការពុតពិតបាត់ល្មើសរបស់នាវិកហ្នឹងទេហើយនឹងកាប់តែនណាគាត់មិនមាននីតិវិធីនៅក្នុងការជំរុញការយកប្រេងមកវិញទេអញ្ចឹងតើតែពីគីកម្ពុជាយើងដែលជាម្ចាស់ផលប្រយោជន៍នៃប្រេងឆៅហ្នឹងគឺយើងត្រូវធ្វើការសហការជាមួយខាងអាជ្ញាធរឥណ្ឌូនេស៊ីដើម្បីធ្វើម៉េចឲ្យយើងយកប្រេងមកវិញដោយស្របច្បាប់ជាមួយគ្នានេះលោកពេជ្រពិសីក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យរៀបចំសន្និសីទកាសែតឬសេចក្តីប្រកាសព័ត៌មានជាទៀងទាត់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរទូទៅបានដឹងឮអំពីការវិវត្តនៃករណីនេះព្រោះប្រជាពលរដ្ឋក៏ជាម្ចាស់ធនធានប្រេងទាំងនោះដែរប្រេងឆៅជិត3សែនធុងដែលនាវា Strovolos ដឹកចេញពីកម្ពុជាកាលពីខែមិថុនានោះមានតម្លៃជាទឹកប្រាក់ជាង20លានដុល្លារក៏ប៉ុន្តែតាមការវាយតម្លៃរបស់អ្នកជំនាញតម្លៃរបស់វាអាចកើនលើសជាង20លានដុល្លារនាពេលបច្ចុប្បន្នដោយសារតែតម្លៃប្រេងឆៅពិភពលោកចាប់ផ្ដើមហក់ឡើងថ្លៃវិញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាប់ប្រិមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាត់តាក់តងទៅនឹងរឿងប្រាក់ខែគោលរបស់កម្មករនៅក្នុងវិស័យវាអ្នកភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនិងកាបូបឯនេះវិញចាក្រុមកម្មករខកចិត្តជាខ្លាំងពេលដែលរដ្ឋាភិបាលដំឡើងប្រាក់ចំនួន2ដុល្លារសម្រាប់កម្មករនៅឆ្នាំបន្ទាប់
ពួកគេទទូចឲ្យរដ្ឋាភិបាលកំណត់យកប្រាក់ឈ្នួលគោលដែលអាចឲ្យពួកគេរស់នៅបានសមរម្យប្រសិនបើរដ្ឋាភិបាលពិតជាខ្វល់ខ្វាយពីទុកលំបាករបស់កម្មករដែលប្រឹងប្រែងធ្វើការទាំងប្រថុយប្រថាននៅក្នុងអំឡុងពេលដែលមានវិបត្តិជំងឺ COVID-19 ចាក់ក្នុងកម្មវិធីផ្សាយរបស់យើងនៅរាត្រីនេះនៅពេលបន្តិចទៀតនេះយើងក៏នឹងមានការជជែកពិភាក្សាមួយដែរអំពីទស្សនៈរបស់កម្មករជុំវិញប្រាក់ឈ្នួលគោលថ្មីឆ្នាំ2022ចាក់ដែលមានអ្នកស្រីសុជីវីជាអ្នកសម្របសម្រួលចា៎នាងខ្ញុំសូមជួបជាមួយអ្នកស្រីសុជីវីបន្តិចសិនចា៎មុននឹងបន្តទៅស្ដាប់សេចក្តីរាយការណ៍របស់យើងបន្តទៀតចា៎ជំរាបសួរអ្នកស្រីសុជីវីចា៎ចារប្រហែលជាអ្នកស្រីសុជីវីមិនបានឮពីខាងយើងទេចាអឺទោះយ៉ាងណាសូមលោកនាងរងចាំទស្សនាការផ្សាយរបស់យើងបន្តទៀតដែលអ្នកស្រីសុជីវីនឹងចូលមកសម្របសម្រួលបន្ថែមអំពីបញ្ហានេះចាចាលោកនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីងាកមកសេចក្តីរាយការណ៍នៅឯសាលាដំបងរាជធានីភ្នំពេញឯនេះវិញចាសាលាដំបងរាជធានីភ្នំពេញបានបើកសវនាការលើសំណុំរឿងកូនប្រុសសកម្មជនគណៈបកប្រឆាំងម្នាក់ដែលមានជំងឺខ្សោយសតិបញ្ញាជាអនិច្ចជននៅថ្ងៃទី29ខែកញ្ញាក្នុងបទចោទញុះញង់និងផ្ដើមគំនិតជេរប្រមាថរដ្ឋាភិបាលចាក្រោយបញ្ចប់សវនាការនេះចៅក្រមបានប្រកាសថានឹងចេញសាលក្រមនៅពាក់កណ្ដាលខែក្រោយសាច់ញាតិមេធាវីនិងសង្គមស៊ីវិលរំពឹងថាតុលាការនឹងសម្រេចក្តីយុត្តិធម៌ដោយដោះលែងយុវជនកសវណ្ណឆៃឲ្យមានសេរីភាពឡើងវិញចាប់ពីរដ្ឋធានី Washington លោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះក្នុងសវនាការពីមួយព្រឹកប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកអួងវុធាបានគ្រវីក្បាលសឹងគ្រប់ចម្លើយដែលយុវជនកសវណ្ណឆៃបានឆ្លើយតបនឹងសំណួររបស់ចៅក្រមក្រុមចៅក្រមជំនុំជម្រះបានសួរផ្ដោតលើការបង្ហោះសារក្នុងបណ្ដាញសង្គម Facebook និងក្នុងក្រុមនៃបណ្ដាញសង្គម Telegramកាលពីចុងខែមេសាដល់ខែមិថុនាដែលបណ្ដាលមានការចាប់ខ្លួនតែយុវជនកសវណ្ណឆៃដែលកំពុងមានជំងឺខ្សោយសតិឬក៏ជំងឺអូទីសឹមផងនោះមិនយល់ពីសំណួររបស់ចៅក្រមសួរទេហើយឆ្លើយឬក៏និយាយបញ្ហាផ្សេងទៅវិញបើទោះបីជាចៅក្រមបានព្យាយាមសួរបញ្ជាក់ច្រើនដងឬប្រាសំណួរផ្សេងក៏ដោយម្ដាយយុវជនកសវណ្ណឆៃគ្រូស្រីព្រំចន្ទថាត្រូវបានចៅក្រមអនុញ្ញាតឲ្យចូលស្ដាប់សវនាការនិងធ្វើជាសាក្សីនៅក្នុងសំណុំរឿងនេះឲ្យដឹងថាការដែលយុវជនកសវណ្ណឆៃឆ្លើយមន្ត្រីសនួររបស់ចៅក្រមដោយសារកូនស្រីមានបញ្ហាខ្សោយខួរក្បាលឬក៏ជំងឺអូទីសឹមពីកំណើតលោកស្រីអះអាងថាស្ថានភាពជំងឺនេះបានវិវត្តកាន់តែធ្ងន់ធ្ងរក្រោយពេលដែលយុវជនកសវណ្ណឆៃជាប់ឃុំជាង3ខែមកនេះលោកស្រីបន្តថានៅពេលដែលចៅក្រមសួរយូរទៅកសវណ្ណឆៃចាប់ផ្ដើមភ័យស្លុតទម្លាក់ទឹកមុខចុះនិងឡើងឆ្លើយតបនឹងសនួររបស់ចៅក្រមទៀតក្រៅពីបញ្ហាខួរក្បាលយុវជនរូបនេះក៏ត្រួតត្រងបញ្ហាសុខភាពដោយអ្នកចប់ខំផ្សេងទៀតដែរចំពោះការរស់នៅក្នុងពន្ធនាគារម៉ូ2វិញយុវជនរំនេះតែងតែអង្គុយសញ្ជឹងតែម្នាក់ឯងហើយម្ដងម្កាលច្រៀងលេងតែម្នាក់ឯងជាដើមលោកស្រីព្រំចន្ទថាដឹងថាកូនប្រុសស្គមស្គាំងហើយមានការកទួលរមាស់ពេញខ្លួនក្នុងបន្ទប់សវនាការនៅថ្ងៃដដែលបើទោះបីជាយុវជនកសវណ្ណឆៃឆ្លើយមិនត្រូវសំណួររបស់ចៅក្រមយ៉ាងនេះក៏ដោយក៏ប្រេអញ្ញារងលោកហុងកំសាននៅតែព្យាយាមដាក់បន្ទុកបន្ថែមលើយុវជនកសវណ្ណឆៃដដែលដំណាងអាយកាលរំនេះបានអះអាងចំនួនអ្នកជំនាញវិទ្យាសាស្ត្រថាយុវជនកសវណ្ណឆៃមានសុខភាពល្អហើយមានការរៀនសូត្រខ្ពង់ខ្ពស់ជាដើមបើទោះបីជាណាលោកស្រីព្រំចន្ទថាជឿជាក់ថាតឡាការនឹងដោះលែងកូនប្រុសឲ្យមានសេរីភាពឡើងវិញនៅថ្ងៃប្រកាសសារក្រមថ្ងៃទី13ខែតុលាឆ្នាំនេះថ្ងៃប្រកាសសារក្រមនឹងថ្ងៃ13ខែ10នឹងខ្ញុំគិតថាគាត់គួរនឹងតម្រឹមឬក៏ដោះលែងកូនខ្ញុំឲ្យមានសេរីភាពឡើងវិញចាដើម្បីឲ្យគាត់មករៀនសូត្រវិញព្រោះឥឡូវសាលាគេចាប់បានវិញហើយអញ្ចឹងកូនខ្ញុំនៅក្មេងកំពុងតែមានការសិក្សាអញ្ចឹងពេលគាត់ទទួលខ្ញុំទៅខ្ញុំមានអារម្មណ៍ថាអាកាសរើសអើងរើសតែមានហើយឲ្យពេលមករៀនវិញមិនដឹងថាគាត់ប្រឈមមុខនឹងអ្វីខ្លះទេចាខ្ញុំគិតថាទោះឲ្យគាត់ដោះលែងកូនខ្ញុំវិញមកចាក្នុងពេលសវនាការនេះមិនមានសកម្មភាពតវ៉ាឬក៏ការពង្រីកកងកម្លាំងសន្តិសុខខណ្ឌ7មករានៅខាងក្រៅសាលាដំបងរាជធានីភ្នំពេញនោះទេចំណែកឆ្មាំពន្ធនាគារបានអនុញ្ញាតឲ្យលោកស្រីព្រំចន្ទថាបានជួបគុំប្រមបន្តិចនៅខាងក្រៅបន្ទប់សវនាការតែមិនអនុញ្ញាតឲ្យស្និទ្ធស្នាលជាមួយគ្នាទេនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកសវណ្ណឆៃទាំងអត្រៀនកាលពីយប់ថ្ងៃទី25ខែមិថុនាដោយចោទថាយុវជនរំនេះបានញុះញង់បង្កមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនឹងជាប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមរយៈការជជែកគ្នាក្នុងក្រុមនៃបណ្ដាញសង្គម Telegram លោកស្រីព្រំចន្ទថាអះអាងថាដើមហេតុរឿងនេះដោយសារមនុស្សមួយក្រុមនៅក្នុងបណ្ដាញសង្គមនេះបានជាប្រមាថលោកស្រីនិងឪពុករបស់កសវណ្ណឆៃឈ្មោះកកុម្ភាថាជាជនក្បត់ជាតិដែលបណ្ដាលឲ្យក្មេងជំទង់រំនេះខឹងហើយជាតបទៅវិញហើយឈានដល់ការជាប្រមាថរដ្ឋាភិបាលជាដើមជុំវិញរឿងនេះមេធាវីការពារក្តីយុវជនកសវណ្ណឆៃលោកសំសុគងបានស្នើសុំចៅក្រមអនុញ្ញាតឲ្យអ្នកជំនាញវិទ្យាសាស្ត្រពិនិត្យមើលបញ្ហាគូក្បាលគុំក្តីតែចៅក្រមបដិសេធ
បើទោះបីជាណាលោកមេធាវីបញ្ជាក់ថាតាមអាកប្បកិរិយាការឆ្លើយតបក្នុងសវនកម្មអាការៈនៃប្រវត្តិនៃជំងឺឬក៏ស្ថានភាពនៃការរស់នៅជាដើមយុវជនកសវណ្ណឆៃគួរត្រូវទទួលបានការដោះលែងដោយសារមានបញ្ហាខួរក្បាលតឡាការគួរតែចានណាអំពីជំងឺរបស់គាត់ហ្នឹងហើយនឹងពេលដែលគាត់ប្រព្រឹត្តបទល្មើសហ្នឹងតើគាត់យល់ដឹងអំពីការប្រព្រឹត្តរបស់គាត់បើតាមមាត្រា31នៃក្រមព្រហ្មទណ្ឌហ្នឹងគឺជានិយាយតកទៅនឹងការទូកទៅព្រហ្មទណ្ឌរបស់ចំពោះមនុស្សដែលគាត់មានបញ្ហាវិបលៈស្មារតីឬក៏ជំងឺអតិសឹមហ្នឹងបើសិនជាគាត់មាននៅពេលដែលគាត់ប្រព្រឹត្តមកគឺមិនត្រូវទូកទៅព្រហ្មទណ្ឌទេអញ្ចឹងតឡាការគួរពិចារណាទាំងអស់ឡើងគាត់អត់មានសេរីភាពហើយនឹងឲ្យគាត់រួចផុតពីចោតយុវជនវ័យ17ឆ្នាំកសវណ្ណឆៃធ្លាប់ត្រូវបាននគរបាលប៉ោះចាក់ងរ៉ៃលើខេមមេជ័យចាប់ឃុំខ្លួនក្នុងប៉ោះប៉ូលីសពីយប់ពីថ្ងៃហើយបានដាក់ខ្នោះដៃហើយបានវាយដំនិងដាល់ចំផ្ទៃមុខជាច្រើនដៃដោយសារការចូលទៅក្នុងទីស្នាក់ការគណៈបក្សសង្គ្រោះជាតិនៅចាក់ងរ៉ៃលើកាលពីថ្ងៃទី4ខែតុលាឆ្នាំ2020ក្រោយមកទៅនគរបាលបង្កប់ឲ្យយុវជនម្នាក់ធ្វើកិច្ចសន្យាទទួលកំហុសជាថ្នូរទៅនឹងការដោះលែងនៅចុងខែមេសាជុំមិនស្គាល់មកពីអ្នកបានជិះម៉ូតូមួយគ្រឿងឆ្មក់គប់យុវជនកសវណ្ណឆៃនៅដំអិតតាន់ត្រូវចំក្បាលខាងឆ្វេងបណ្ដារងរបួសដេកអស់20ថ្ងៃហេតុការណ៍ក្រោយទាំងពីរនេះបណ្ដាលឲ្យជំងឺខ្សោយបញ្ញារបស់យុវជនកសវណ្ណឆៃរើឡើងវិញហើយបានប៉ះពាល់ដល់សតិអារម្មណ៍ធ្ងន់ធ្ងរគួរផ្សំនឹងចិត្តខឹងចំពោះអាជ្ញាធរដែលបានចាប់ឃុំខ្លួនឪពុកដាក់ពន្ធនាគារស្រាប់ប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាយុវជនកម្ពុជាលោកហេងកំហុងជំរុញឲ្យតឡាការពិចារណាឡើងវិញហើយធ្វើយ៉ាងណាគួរទៅដោះលែងយុវជនកសវណ្ណឆៃឲ្យមានឱកាសបានទៅព្យាបាលជំងឺរបស់ខ្លួននៅខាងក្រៅពន្ធនាគារខ្ញុំយល់ថាការផ្ដល់សិទ្ធិសេរីភាពផ្នែកបញ្ចេញមតិជាពិសេសទាក់ទងជាមួយនឹងការលើកទឹកចិត្តឲ្យយុវជននឹងគាត់ទទួលបានការមើលថែជាពិសេសនៅពេលដែលនិតិជនដែលជាជនដែលមានបញ្ហាផ្នែកស្មារតីផងនឹងគួរតែធ្វើការឲ្យគាត់ជៀសផុតពីការទទួលបាននៅបាត់ល្មើសណាបាទក្នុងសំណុំរឿងនេះតឡាការបានកាត់ទោសតែយុវជនកសវណ្ណឆៃតែម្នាក់គុណដែលមិនបានចាប់ខ្លួនឬក៏ក៏ហៅភេកីចំនួននៅក្នុងក្រុម Telegram ពុសាសូនោះទេគណៈដែលអ្នកច្បាប់និងសង្គមស៊ីវិលចង់ឲ្យមន្ត្រីតុលាការដោះលែងយុវជនកសវណ្ណឆៃឬត្រូវបញ្ជូនយុវជនរំនេះទៅមណ្ឌលស្ដារនីតិសម្បទាឬត្រូវដាក់ស្ថិតក្រោមការព្យាបាលរបស់ម្ដាយវិញក្នុងលក្ខខណ្ឌមានជំងឺសតិមិនប្រក្រតីខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន